ទៅហើយមិនអត់បានថតផងយើងឈៀងមិញ មិញអត់ អឺឥឡូវអឺគេយើងមកទាំងអស់គ្នាមករំហែកាយអុំទូកលេងនៅបរិវេណអង្គរហើយយើងនាំគ្នាគយគុណសពព្រឹកព្រៃអើបានឯងអញអត់បានផង បានតិចហ្នឹងថតច្រឡំ អឺ OK ឥឡូវ ទឹកច្រឡំបានតិចបាននេះបាននេះបានវែង OK អូស្អាតមែនតើស្អាតណាស់ so beautiful beautiful អឺគង្គាគង្គាស្អីគេបត់អីគេគង្គាមែនទេបត់មួយទៀតហ៎អីគេស្អីគង្គាអីគេគង្គរិស្រងក៏ដូចដូចកាហាមដែរដែរចំបៃសុំផ្ញើសុំផ្ញើស្អីគេអាបត់អីគេអាសំបីចំបៃរីងស្រងក៏ព្រួងសុនណា អានោះចំបៃហ្នឹងអា ចំបៃរីងស្រងក៏ព្រួងសុនសាមែនទេ អាចំណងជើងវា ចំបៃស ចំបៃស ចំបៃសអូនលគេបងពិនជាស្នេហ៍ស្និទ្ធដោយស្មងស្មងអូទឹកស្អាតណាស់ទឹកស្អាតមែនទែនអូ so peaceful បានធ្វើផ្ទះមួយនៅកដាលបឹងនេះខ្ញុំសុខចិត្តដែរ ជុំយកណាគេទាំងអស់ អត់យកណាគេទាំងអស់នៅម្នាក់ ចង់បានគេឲ្យមាន លេងក្បាលចោលទាំងអស់ មានថៃកើ អូមករំចង់អាណូយ 1 2 3 ស្អាតមែនណាទឹកទឹកស្ពៀមែនតើនិយាយមែនស្អាតណាស់មកហ្នឹងហើយ កាត់កាត់អីគេកាត់ stress កាត់ stress មែនតើហើយបើថាថ្ងៃណានេះអីចេញមកចេញមកមួយផ្លេតមកដាក់ Tiger 3 4កំប៉ុងមកអូសាហាវ អូយលពុនលត់ពុនលត់អីនេះ យីអូស្បាយមែនតើស្អាតណាស់ស្អាតណាស់ស្អាតស្អាត beautiful ជីទូកជីទូកជីទូក beautiful Cambodia Mother Nature so pretty ណែអាស្រះនេះមិនអាស្រះនេះគេជីកទេណែអូតក់តក់អញ្ចឹងរលឹមតង់តង់អើយតឹងដងលើទូក អ្នកអ្នកចែកទូកស្រះហ្នឹងពីដើមមកគេធ្វើអីมันគេมันមានស្រះហ្នឹង អានេះគេជីកទេ អូចាក់ធ្វើប្រខែង ប្រខែង អូលំ ភ្លៀងមកលើ មានដើមមកអញ្ចឹងអីនេះគេ ភ្លៀងមកលើភ្លៀងមក មកមកវិញទឹកភ្លៀង លើទូឲ្យអ្នកខ្លះទៅ នៅពូអ្នកចៅទូកឲ្យយើងហើយនោះចៅចៅកេតនោះគ្រួសារចៅកេតនោះ សរាយអូនអូនមើលមើលគ្រួសារចៅកេត អាសរាយនំនួនណាអើយអូសរាយនំនួនណាដូចញើចេញអើយស្រគីលតំដាអូយទឹកស្អាតមែនតើមើលណាអូហាងស្វងជាក់ក្នុងស្រុកនេះ ដល់មានកន្លែងណាគេទៅស្ទូចត្រីហ៎ទៅដូចជួទូគេគេយកទៅយើង បញ្ចូលអូនទេរីជីវិតបើពិតផ្លែសុំអូនសង្ឃឹម អត់ទេទៅ អើ អាទៅជួយទៅពីនេះមិន កាឆ្ងាយសិនណា សុំចូលថែមដែរ សុំចូល គ្នាវិញនឹងគ្នាវិញទៅ ចូល អត់ទេ ពីបា ពេលទៅស្ទូចត្រីសុំចូលធីមផង នៅក្នុងចិត្តណាថ្លៃ សញ្ញាឈ្មោះ អូ ដឹងដឹងទៅឲ្យស្ទូចត្រីបានត្រីថតថតខ្ញុំស្រួល បានត្រីបានត្រីញ៉ាំមែនហ្នឹងឯងបើអត់ត្រីបានមុខជូរយំហ្មងអង្គុយដកជើងហ្មងក្មេងទូចបដ ாய் ថាធ្វើមិនឲ្យទៅដល់ទៅស្ទូចត្រីខ្ទុះឲ្យថតអីមើល ខ្ទុះ តែខ្ទក់តែផ្ទក់ ថៃខ្ទក់ តែផ្ទក់អត់ចេះនិយាយស្មែផងណា ឆ្ម៉ែ អត់ចេះនិយាយស្មែផងអ្នកខ្លះចេះនិយាយស្មែ ឆ្ម៉ែក្បាស់ទាំងងាប់អី ច្បាស់ឡើងចង់ងំច្បាស់ឡើងចង់ងំពូទឹកនេះគេញ៉ាំទេពូអត់ញ៉ាំទេគេងូតដែរពូអូគេងូតព្រោះទឹកឡើងថ្លាឆ្វេងនេះ អានឹងយកអាទឹកនឹងគេផឹកបានយកទៅដាំទៅហើយក្តៅទៅផឹកទៅបើអត់នេះទេងាប់ហ្នឹងហើយបើចង់ ទឹក បើ ត្រជាក់ ចង់